កន្លែងនេះកូនជាក៏ញ៉ាំឆ្ងាញ់ដែរអញ្ចឹងបាច់រ៉ៃរាប់ច្រើនទេបងប្អូនអើយហាងមកកន្លែងនេះឲ្យមេដៃលើកមេដៃ10ឲ្យហ្មងហើយមួយទឹកស៊ុបមាន់គេស្ងោអូយអូយសម័យអត់ចេញទេបងប្អូនទឹកស៊ុបគេឡើងលឿងល្អកចឹងហ្មងណាឆ្ងាញ់មិនឆ្ងាញ់មួយទៀតបងប្អូនណាអើយមួយឆ្នាំងទឹកស៊ុបគេរងាស់ហ្នឹងគឺសិតតែសាច់ហ្មងចាមានទាំងមាន់មានទាំងឆ្អឹងជ្រូកគ្រឿងក្នុងចាប្រម៉ែប្រមើមកអស់ហើយបងប្អូនអើយនៅកន្លែងនៅជាលៀបមកញ៉ាំហ្នឹងជាលៀបមួយមករៀងយូរឆ្នាំដែរបងប្អូនអើយចាគឺគាត់ជាជនជាតិឡាវបងប្អូនមិនមែនខ្មែរស្រីដែលកំពុងតែធ្វើជាមួយនឹងទឹកស៊ុបសម្រាប់បបរបាញ់កាញ់ហ្នឹងគឺគាត់ជាជនជាតិឡាវបងប្អូនយើងហើយជាលៀបមួយរូបក៏ជាកូនឡាវដែរទាំងអស់គ្នាម៉ាក់ជាលៀបហ្នឹងកូនកាត់ឡាវក៏ជាលៀបអ្នកស្ខាត់ស្ទឹងត្រែងអញ្ចឹងយើងនៅគៀកជាមួយនឹងព្រំបតលខាងឡាវហ្នឹងតាក់តងជាមួយនឹងម្ហូបឡាវជាលៀបស្កររៀងច្បាស់ក៏ស្ករបានច្រើនដែរបងប្អូនចាដូចបាញ់កាញ់មកមកមុខនេះអញ្ចឹងគេហៅប្រភេទបាញ់កាញ់ឡាវណាតសៃវាស្អិតល្មួតឆ្ងាញ់មែនតើហ្មងតសៃបាញ់កាញ់ក៏ធ្វើខ្លួនឯងបងប្អូននេះទឹកស៊ុបគេវិញល្ងរាប់ម៉ោងបងប្អូនអើយចេញជាតិឆ្ងាញ់សាហាវប្រភេទបាញ់កាញ់ឡាវខុសពីបាញ់កាញ់ខ្មែរយើងហ៎បងប្អូនសៃវាល្មួតស្អិតឆ្ងាញ់ទឹកស៊ុបមានជាតិហើយ topping មានច្រើនបងប្អូនឲ្យយើងជ្រើសរើសតាមតម្រូវការបានណាសម្រាប់បងប្អូនក៏អត់ចង់ញ៉ាំសាច់ទេយើងអាចហៅជាប្រភេទសាច់ត្រីអញ្ចឹងទៅចង់ហៅកសោមពងឬក៏គ្រឿងក្នុងជើងជ្រូកអីយើងអាចហៅតាមតម្រូវការបានសាច់មាន់អីចឹងទៅទៅប្រភេទសាច់មានច្រើនជម្រើសឲ្យយើងបងប្អូនចង់ពិសេសយើងយកពិសេសទៅបានគ្រប់មុខគ្រប់ម៉ាកយកទៅអីមួយចានហ្នឹងម្ហូបហ្នឹងគេហៅថាបបរបាញ់កាញ់ឡាវមកកូនសូលីក៏ញ៉ាំដែរនិយាយទៅមិនថាកូនមិនថាប៉ាប៉ាអូនលីហ្នឹងគឺញ៉ាំអូនលីងក៏ញ៉ាំដែរបងប្អូននេះកូនតូចហ្នឹងមិនមិនអយទេម្រាមដៃ10ដៃ20ចាប់ញ៉ាំខ្លួនឯងមកតែបបរខាងគាត់ឆ្ងាញ់បងប្អូនអត់ដិតខ្លាំងទេរសជាតិមកល្មមតែពេលចឹងទៅកូនតូចអាចញ៉ាំបានណាហើយយើងមនុស្សធំយើងអាចបងគ្រឿងថែមតាមចំណងចំណូលចិត្តបានចង់រសជាតិរៀងដិតមុតអីអាចបន្ថែមទឹកត្រីចាឬក៏ស្ករថែមម្ទេសក្រូចឆ្មាតាមតម្រូវការរបស់យើងអញ្ចឹងណាមកទៅចានជាលៀបដឹងឲ្យបងប្អូននេះពណ៌ម្ទេសឡើងល្អហ្មងហ៎ចង់ប្រាប់ថាមួយចាននេះអូយជាតិជាតិយកតែមែនតើណាបើសិនថ្ងៃណាយើងអត់សល់ស្រួលខ្លួនចង់ហត់បបរបាញ់កាញ់ក្តៅក្តៅតែសៃស្វិតស្វិតអីមកបាញ់កាញ់លែមកប្រម៉ូតអីណាបងប្អូនណាញ៉ាំឲ្យលើគេធម្មតាទេចាចង់ប្រាប់ថាកន្លែងឆ្ងាញ់បងប្អូនដែលគាត់ចង់ញ៉ាំប្រភេទបាញ់កាញ់ឡាវញ៉ាំនៅហាងបងជនជាតិឡាវនឹងបានបងប្អូននៅម្ដុំទូដូចជាទួគោកបង្កងនេះអាខាគេដូចជាមាន3 4 5បងប្អូននៅខាងជីម៉ង5 98ក៏មានដូចជាចកាដងពេងហូតហើយនឹងបង្កក់អញ្ចឹងហើយបងប្អូនចាមើលជាលៀបដាក់ page និង location នៅខាងក្រោម comment នឹងជូនប្រាប់ថាអញ្ចឹងមិនមែនមានតែបាញ់កាញ់ឡាវទេបងប្អូនប្រភេទបុកល្ហុងប្រភេទមាន់អាំងឬក៏ម្ហូបកំងផ្សេងផ្សេងគឺមានច្រើនចម្រុងប្រាច់មើលមីនុយបាននេះគឺមីនុយបោះឡាគឺបងតំណងតំណងមែនតែនហ្មងបានថាបងប្អូនមកមកកន្លែងនេះត្រូវប៉ាន់មែនតែនហ្មងចង់លក្ខណៈបបរពេលព្រឹកបបរយប់បបរថ្ងៃល្ងាចមានទាំងអស់ចង់មកញ៉ាំបាយថ្ងៃបហូបកំងអីក៏មានទៀតបងប្អូនមកសែតមកក្លិនមកហូបឡាថាចង់ជេបចប់អាសៀឡើងបុកល្ហុងបុកអីជាឈាក៏មានទៀតមកកាផ្លេបងប្អូនចាបើថាយើងចង់រកបុហ្វេពេលល្ងាចទៀតក៏មានទៀតល្ងាចឡើងក៏លក់បុហ្វេទៀតអូយសរសើរហ្មងហាងឡើងមកកន្លែងនេះមានមកចប់ហ្មងអ្វីដែលសំខាន់ណាស់ឆ្ងាញ់គ្រប់បុកបងប្អូនឆ្ងាញ់គ្រប់មុខហ្មងរៀបរាប់ថាមួយទេបងប្អូននៅវាថាវាមានសម្បូរបែបពេកណាបែបមិនក៏មានដែរបងប្អូននៅចាំមើល research មើលបន្ថែមខ្លួនឯងទៅបងប្អូនចាំជម្រាបដាក់ page គាត់នៅលើនឹងឲ្យណាហើយនេះបងជនជាតិឡាវម្ចាស់ហាងអរគុណ ទៅណាក៏គេល្បីអូ Facebook ក៏ឃើញគេល្បីអូ TikTok ក៏ឃើញគេល្បីអញ្ចឹងណាទិញសាក់មួយសិនគ្រាន់តែថាឃើញជាមួយនឹងគុណភាពរបស់គេល្អភ្លាមគឺថាទិញថែមម្ដង3ទៀតតែម្ដងអញ្ចឹងបានថាតែងតែបញ្ជាក់មួយមួយថាបើអត់ទាន់បានសាក់ទេគឺត្រូវតែសាក់ឲ្យបានម្ដងជាមួយនឹងក្រែមជាបាបបោមាត់ជា Lip Glow ហ៊ានធានាជូនថាមានតែមួយគ្មានពីរនៅក្នុងស្រុកខ្មែរនេះគឺថាបានសាក់ហើយគឺដកចិត្តលេងរួចហ្មងបើនិយាយពីតម្លៃរបស់គេវិញណាគឺអត់សមជាមួយនឹងគុណភាពហ្មងបងបងសាក់ទាយមើលមកតិចនឹងតម្លៃប៉ុន្មានតម្លៃរបស់គេអត់មាន10 20 30ដុល្លារណាបងតម្លៃរបស់គេត្រឹមតែ28000បើគិតជាដុល្លារត្រឹមតែ7ដុល្លារទេអូបងបងមួយទៀតជាមួយនឹងក្រែមជាបាបបោមាត់ជា Lip Glow បងគឺជា brand របស់កូនខ្មែរ100%ម្ចាស់ brand គឺជាកូនខ្មែរ100%ចង់បានជាមួយនឹងបបោមាត់ស៊ីចម្ពូមានសំណើមគ្មានបញ្ហាប្រេះស្ងួតកុំភ្លេចជាមួយនឹងក្រែមជាបាបបោមាត់ជា Lip Glow។